cây là có tăng phí đập vào bên trên cáiประกวดปีโลกอันนี้กันดาลูกเส้นโซเทียบ่าวบนมนจับรามการประกวดทรงกำลังจัดดอกกันแล้วก็เตี้ยงปีมวยมาจากร้องเตรียมปรองประกวดเอ็กซ์ตรีมแคมเบรียคนขมายกองจังเรียมกุฏิบุญราชกุลตราเจริญดำจากสมเจสไรดเวียงกำจีร้องตักตีมวยร้อนวนคณะทำได้โลโลสไรนินกัญญาสมตุสนาประการประกวดบักกุฏิบุญบักกุเป็นเสืออันตรเชียนไงในทุนชัยลีเนี่ยมาอ้อยตึกตัวได้คือทุนไม่ห้องมาแล้วนี่กระประวัติในการจูบเรียกกันแล้วก็ตั้งปีนึงอารยันนั่นแกได้ชินะทุนชัยลีเด้แต่อารยันนั่นอาเจ็ดเด้แต่ชิงเอาให้ได้ไว้ยอดชินะทุนชัยลีอะไรกันในสมบัติกระดับใจเชียงเลื่อนสองเวียนเอ็กซ์ตรีมเข้ามาเดินคุณเข้ามาโอ้ยกองเจนเรียบนะบอโบนะปลาเลือนนะตามมันตรวจแล้วคืองานเตี้ยงอะไรนะไงอารยันฮาราเอลโมยปะเอ็กซ์ตรีมโอ้กวาดเรืออย่างนี้ชัยลีทุนชัยลีอารยันดาโจลอารยันดาโจลแข่งตุ้มมวยเส้นระบาดทุนชัยลีเนี่ยปรีเวงป้ามวยเนี่ยไอ้รังนั่งตัดมาเจอการช่วยระบาดทุนชัยลีอารยันเลยเจอช่วยตองมึงมาสนามมวยโยกระดับใจระบาดยันเลื่อนแม่เต้นได้ชัยลีตกจวบมาชัยลีโอ้ยสนามมวยช่วยมวยเลยมาเจอเย็นได้โจลบอกผลกูจวดชัดนะไปดูอย่างรอตอนคืนเนี่ยนะยังต้องใส่ดักกูนี่เลยมาเตอจำมือสันบัดไปสักอันมาทำไปสักเลยไอ้กระดับใจมาเชิงอะไรนี่สันกูที่พรำนี่คือนะครูโต้มกดันได้โจกอะไรนี่อารยันเชียมเตะปลาเตะได้โจไว้ตลอดทุกกึกระบาดชายลีตังคุมสนามมวยช่วยมันตอดมาเชิงกลางสนามระบาดทุนชายลีโจมวยเตะระบาดอารยันมาจะมีกลุ่นกระหอมโดยแผลปะเปรย์ไงในการตอดระบาดชายลีโจกระดับใจงบตึงกับเส้นทองยังปั๊บตะเมียนมวยเมียนปีเมียนบุญโอ้ยตาลปะตะมวยระบาดอารยันราฮาเอลชายลีได้โจอัญญากระนาเชียร์การประกวดฟิลิปปินส์สัตเทียไอโยจึงตื้อจึงเมาซองตื้อซองเมาจึงสนามมวยระบาดชายลีอารยันยะมวยอารยันได้โจชายลีตกจวบชายลีเลยมาจึงอารยันลุกกระดับใดบ้านปีใดชายลีเลยมาเจอมาแทนเตียนดาโจอะไรนี่สันมาเลยกระดับใจตัวไม่ต้องเมาดึงเนี่ยเจียมตอนเมาชายลีกระดับใจระบาดยันซองเมาอะไรนี่เจียมดาโจกับตัวเตียนดาโจแตะตัวปุยสันจอบตึกตีมวยไอโยกรุ๊ปดำเนินช่วยประจักษ์กับชีโดดดำเนินสมาร์ทพอลฟิเตอร์แบดงขมายสลายขมายออกคนดอกกระมวลชิมมองกรุ๊ปกระโดดจีขมายไปชีตักพิซซ่ากัมพูชีได้โอปทอมทาวิกาดังซองไปได้จับมาจูถึงการบอมโอยืกองตอมจูมุกในปรุงแดน$50,000ความตรผลิตพอชิดขนมสระบยืงความตรผลิตพอตักพิซซ่าได้ผลิตร้านในโรงจักรลุบดำพิภพลุระบบกูลขมายส่งออกผลิตความตรตักพิซซ่ากัมพูชีบ่ามนตัวสนาการประกวดชิมโตส้มตัวสนาช่วยหนึ่งการสำรองรูปเพียบดอกพิเศษระบบสาการในห้องมีมาสมยืนเตียสนารูปีบกับไปตึกตีมวยกลองตื้อเวียนทงตึกไอ้ขายช่วยสนามแบบพิชัยลีตะเลือราฮาเอลอารยันเนี่ยเวียนทงตึกช่วยตำไรถวายกาบอมวยบัดแต่อัดโจคุมระบอบชัยลีเด้เนี่ยเอากับตลาดสนามซอวัวบนชัยลีสองสะอาดนะแต่กับตลาดอะไรนี่บารุพวกประจันช่วยสนามบารุพวกประจันสนามซอวัวบนตัวนี้พิชัยลีและกับตลาดกัดมาไปกัดตลาดซองรวงพลประจันซองมาบนโดยเคลียร์ปีราฮาเอลอารยันเตรียมตักตีปีแนวตึกช่างไกรเอ็กซ์ตรีมแคมเบรียคนขมายกองจังเรียมกุฏิบุญ
ដែលជាគូអន្តរជាតិរវាងកម្ពុជាអ៊ីរ៉ង់ទឹកទី2 round 2 round 2ចាប់ផ្ដើមកាប់តឡាយស្ដាំវ៉ាគុំបឆៃលីដូរកដាប់ដៃឆ្វេងស្ដាំពីអារយ៉ាន់ដូរទៅវិញទៅមកកាប់តឡាយឆ្វេងស្ដាំពីឆៃលីឆ្វេងស្ដាំពីអារយ៉ាន់សមកវិញទៅគ្នាឆ្វេងស្ដាំពីអារយ៉ាន់បាទសង្ស័យតែខ្លាចគូជក់ចិត្តណាស់មកគូនេះបាទហៅស្ដាំផុតឆ្វេងស្ដាំពីអារយ៉ាន់កាប់តឡាយឆ្វេងសមកវិញពីឆៃលីឆ្វេងទៀតពីដៃទៅវិញកដាប់ដៃពីអារយ៉ាន់គាត់សរបស់លោកគ្រូចិនរាអារយ៉ាន់ហាត់នៅក្បែរយើងទេអាយ៉ាបាច់ហើយបាទចូលភ្នែកគូសេតទៀតឲ្យវាយទៀតអត់អីទេបាទរបបប្រចាំឆ្វេងស្ដាំកាប់តឡាយឆ្វេងទៀតពីឆៃលីតែតាចូលបដូរកដាប់ដៃពីអារយ៉ាន់ញ៉ាំដល់ចូលពីឆៃលីលុកស្ដាំបំផុតគាត់ស្ដាំសងពីឆៃលីទៅលើអារយ៉ាន់1-2ពីអារយ៉ាន់គាត់ឆ្វេងសងមកវិញទៀតពីអារយ៉ាន់រហែទៅលើឆៃលីកាប់តឡាយស្ដាំផុតហើយយកបដូរកដាប់ដៃឆ្វេងទល់លុកឆ្វេងពីអារយ៉ាន់ឆៃលីគាត់ស្ដាំកាត់មកមួយទៀតកែបត់ស្ដាំផុតកាប់តឡាយស្ដាំពីអារយ៉ាន់វ៉ៃលោកកញ្ញាកណ្ដាលបដូរវ៉ៃទៅទុកទៅអីមកវ៉ៃតែកណ្ដាប់ដៃពេញពីអារយ៉ាន់មកវិញដូរទៅវិញឆៃលីកាប់តឡាយឆ្វេងស្ដាំពីទុកទឹកពីអារយ៉ាន់ទៅលើឆៃលីកាប់តឡាយស្ដាំមួយកាប់តឡាយស្ដាំមួយទៀតកាប់តឡាយស្ដាំមួយទៀតវិញកាប់តឡាយស្ដាំមួយទៀតកាប់តឡាយស្ដាំមួយទៀតកែបត់ស្ដាំកែបត់ឆ្វេងគាត់ជើងក្រោមមកមួយកែបត់ស្ដាំហោមួយទៅទីដល់បដូរមែនទេបដូរទៅទីដល់កែបត់កណូតកែបត់កណូតពីឆៃលីកែបត់កណូតពីឆៃលីកែបត់កណូតពីឆៃលីកែបត់កណូតដៃទៀតនេះកន្លែងនេះទៅដល់ចូលហើយស្ដាប់មកពីឆៃលីខ្ញុំក៏នៅស្ងៀមដែរបាទចូលអត្ថាធិប្បាយហើយអូយបងអើយអារយ៉ាន់កាប់ស្ដាំពីអារយ៉ាន់ពីឆៃលីវិញកាប់តឡាយស្ដាំអាយយហ៊ូហូមួយកាប់តឡាយឆ្វេងទៅមកឆ្វេងអត់អីទេពេលនេះក៏សល់ច្រើនដល់តែញាក់ដល់ចូលកាប់តឡាយស្ដាំហើយឆ្វេងបំទៅវិញដល់ញាក់ដល់ចូលដែរលុកឆ្វេងពីឆៃលីឆ្វេងស្ដាំពីឆៃលីបោះជង្គង់ស្ដាំលោកកញ្ញាកណ្ដាលនិយាយចេញ5វិនាទីចុងក្រោយ5វិនាទីចុងក្រោយពេលវេលាក៏កាត់ទៅគេដែរទឹកទី2ចប់ទឹកទី2កាត់តប៊ូនេះកាត់តប៊ូអរគុណច្រើនអរគុណដល់កីឡាករទាំងពីរដែលបានព្រឹកប្រាំងអស់ពីសមត្ថភាពចឹងក៏ភ្លេចដែរកៅអីបដអសនណាតំណែងគូរជួយចិត្តប្រចាំសប្តាហ៍នេះសម្រាប់គូពិសេសរបស់យើងបាទធុនបាទថ្ងៃនេះបាទធុនឆៃលីប្រកួតជាមួយនឹងអារយ៉ានអរគុណដល់ទឹកវិសាកម្ពុជាបនសុតគ្រប់ដំណាក់ជាមួយបច្ចេកវិទ្យា Smart Triple Filter នាំយកនៅផ្ទាំងទស្សនីយភាពដល់ចាំនេះជូនទៅកាន់បងប្អូនទាំងក្នុងនិងក្រៅប្រទេសជាពិសេសគឺភ្ញៀវអន្តរជាតិមកដល់ស្ទូឌីយោរបស់ហងមាអរគុណឥឡូវនេះសូមទស្សនាជាមួយនឹងសម្រងរូបភាពពិសេសពីសហការីហងមាបាទឥឡូវសូមទៅចាប់អារម្មណ៍រូបភាពយឺតមុននឹងបន្តទស្សនាបាទការប្រកួតបាត់ទឹកចុងក្រោយបាទទាំងធុនឆៃលីទាំងអារយ៉ាន់ប្រឹងប្រែងអស់ហាលីញហើយតែនៅសល់មួយទឹកទៀតណាចាប់ជើងលូកក្តាប់ដៃខាងស្ដាំរបស់ឆៃលីអារយ៉ាន់ក៏ដើរចូលដែរគូនេះក៏ថា50អត់មានខ្លាចគ្នាទេបាទអត់មានខ្លាចគ្នាទេកន្លងនេះបាទចូលកែងអារយ៉ាន់ចូលកែងណាកែងរបស់ឆៃលីសងទៅវិញដែរមានទៅមានមកកែងមករបស់ឆៃលីលេងមកជើងកន្លែងនេះចូលក្តាប់ដៃរបស់អារយ៉ាន់បាន3ដៃតែមិនដល់បាទហោក៏ដើរចូលបន្តទៅឆៃលីស្ដាំមួយហោយាកន្លែងនេះកែងបត់កន្លែងនេះមួយរបស់ធុនឆៃលីបងប្អូនយើងកំពុងទស្សនាគាត់ឲ្យបន្ទុក10លើ10បកគូនេះណាបាទតាមពេកម៉ៃកងចាញ់រៀមគូទី4ដល់ឈ្មោះអន្តរជាតិរវាងកម្ពុជាអ៊ីរ៉ង់ទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final Round ដែរបងប្អូនសូមកម្លាំងចិត្តមួយបាទនៅសល់តែមួយទឹកទៀតទេបាទអូយអរគុណមែនទែនអ៊ីណូបាទកថាហងមាសណាបាទពូរកកីឡាករម្លេះទេអូយដើរចូលកន្លែងនេះក
កែងនេះមួយមិនធម្មតាទេបាត់មកជើងខាងស្នាមរបស់ធុនឆៃលីបាទកែងមួយធុនឆៃលីមកជើងម៉ាំងហើយម៉ាំងអាយអូយអីក៏យ៉ាងនេះបាទបងប្អូនជួយចិត្តអត់បងប្អូនបើជួយចិត្តហូមួយមកធុនឆៃលីអាយ៉ាក្តាប់ដៃស្ដាំមួយជួយមួយអារយ៉ាន់អូអត់អីទេឥឡូវពាក់កស៊ូការពារសិនអត់អីទេបាទអារយ៉ាន់មិញគាត់ប្រាប់ថាឈូកស៊ូហើយឆាលីញញឹមដើរចូលបន្តការប្រកួតនេះអញ្ញារាជាការប្រកួតលោកសេនសធាបាទជាមួយកែងមួយទាត់ណែដើរចូលបាច់ជើងរបស់ឆាលីអុកจับកងមួយរបស់អារយ៉ាន់ចាប់គ្រាគ្នាទៅវិញទៅមកលោកគ្រូអញ្ញារាសេនសធានិយាយសិនហើយនៅតែតាំងឃុំដើរចូលក្តាប់ដៃរបស់អារយ៉ាន់ណាបោកបាទក្រោកឡើងបាត់អីទេក្រោកឡើងបន្តទៀតដើរចូលក្តាប់ដៃសងគ្នាទៅវិញទៅមកជង្គង់ទៅវិញទៅមកបាទគូនេះយើងមើលក៏ក្រាក់មែនតើសម្រាប់ការប្រកួតបាគូនេះហើយបងប្អូនយើងគេថាស្រែកហូរដើម្បីលើកទឹកចិត្តកម្លាំងចិត្តចូលក្តាប់ដៃរបស់អារយ៉ាន់រ៉ាហាអែលចូលក្តាប់ដៃកន្លែងមួយទៀតស្ដាំតវិញខៅតវិញជង្គង់ទៅវិញទៅមកទាំងធុនឆៃលីទាំងអារយ៉ាន់រ៉ាហាអែលពេលវេលាសល់1នាទីទៀតសល់ច្រើនណា1នាទីទៀតចូលកន្លែងនេះចាប់ចាក់ជង្គង់ចាក់ទៅចាក់មកលោកគ្រូសេនសធាញែកកីឡាករទាំងពីរសិនញែកកីឡាករនៅតេះជង្គង់លេងរបស់ធុនឆៃលីដើរចូលអារយ៉ាន់ដើរចូលលោកក្តាប់ដៃតមកជើងត្រាំទៅវិញទៅមកត្រាំមួយឆ្វេងមួយមកជើងកន្លែងនេះទៀតអូយបាត់ដៃគ្នាមួយសិនអត់អីទេបាត់ដៃរបស់ធុនឆៃលីញាក់ទៅញាក់មកអាយ៉ានៅសល់ពេល20វិនាទីទៀតបាក់ដៃគ្នាមួយទៀតឥឡូវដើរចូលចាប់គ្រាទៅគ្រាមកដួលដល់បានក្រោកឡើងដើរចូលបីបន្តទៀតដើរចូលកណ្ដាប់ដៃរបស់អាយ៉ូយកែងបត់កន្លែងមួយសិនជង្គង់របស់អារយ៉ាន់ទៅភាសាទៀតចាប់បាត់ហើយវ៉ាវបងប្អូនជួយចិត្តបងប្អូនក្រហមឬខៀវឬក្រហមសំលេងហូមួយយ៉ាងមិនដែរបងប្អូនមកគូនេះប្រកួតអត់ពីសមត្ថភាពបងប្អូនកីឡាប្រកួតចឹងគេហៅថាអាចខ្លាចជាគូដ៏ជក់ចិត្តប្រចាំសប្តាហ៍បានដែរឬអត់ឥឡូវឲ្យតំណែងគាត់បណ្ដោះសិនបងប្អូនផ្ដល់កម្លាំងចិត្តឲ្យអស់ពីមេឡូមួយអរគុណឥឡូវនេះសូមទស្សនាធ្វើនឹងរូបភាព slow motion បាទយើងទៅមើលការប្រកួតរូបភាពយឺតនៅក្នុងទឹកទី3បាទចំណុចឆ្ងាញ់កន្លែងណាខ្លះកន្លែងនេះបាទដោយជាអារយ៉ាន់រ៉ាហាអែលវៃឆ្វេងមួយត្រាំមួយតែទៅធុនឆៃលីខោម្ដាយខាងឆ្វេងមកវិញកែងបុកកណុតរបស់ធុនឆៃលីលេងមកជើងកន្លែងនេះអារយ៉ាន់គេទប់ជាប់ហើយក៏លុកបាន3ដៃគាត់មកជើងខាងឆ្វេងលុកខាងស្ដាំរបស់អារយ៉ាន់បាទដោយចូលឆៃលីទាត់មកជើងតែកណ្ដាប់ដៃខាងស្ដាំរបស់អារយ៉ាន់មកជើងទៀតគូនេះបងប្អូនយើងនៅលើបណ្ដាញសង្គមណាបាទគាត់ទុះទាយស្មើដូចជាច្រើនតែយើងចាំមើលលទ្ធផលសិនមានទៅមានមកដូចគ្នាទេលទ្ធផលយ៉ាងណានោះទីទៀតបងប្អូននឹងបានដឹងហើយថាក្រហមឬខៀវអារយ៉ាន់ខៀវឬក៏ក្រហមធុនឆៃលីយើងចាំអ៊ុតលទ្ធផលសិនឥឡូវនេះចង់ដឹងសម្លេងសម្រាប់បងប្អូនដែលទស្សនាផ្ទាល់យ៉ាងច្រើនក៏កុំពេញស្ទូឌីយោរបស់ហងមាក្រហមឬខៀវឬក្រហមឬខៀវឬក្រហមរងចាំអត់មើលលទ្ធផលដែលសម្រេចដោយគណៈវិនិច្ឆ័យឥឡូវនេះឈ្នះឬចាញ់មិនទាន់សំខាន់គូនេះគឺធ្វើឲ្យបងប្អូនជក់ចិត្តដល់អារម្មណ៍បណ្ដោះអាសន្នគឺខ្លាចជាគូជក់ចិត្តហើយបងប្អូនពេញចិត្តទេអេងត្រៀមត្រូវការបែបនេះ
កីឡាករបរទេសក៏ដូចគ្នាគាត់ប្រកួតអស់ពីសមត្ថភាព we need a real fight ដូចគ្នាធនឆៃលីក៏ប្រកួតអស់ពីសមត្ថភាពដែរគណៈធិបតីជាទីគោរពអស់លោកស្រីអ្នកនាងកញ្ញាជាទីមេត្រីមាន3ដែលត្រូវសួរបងប្អូនក៏ប៉ុន្តែกระดาษនៅក្នុងដៃខ្ញុំហើយខៀវឬក្រហមក្រហមឬខៀវពីរសំណួរសំណួរទី3ឬក៏ស្មើបើស្មើសុំតម្លែងមួយអូច្រើនណាស់បន្ទាប់ពីការប្រកួតយ៉ាងស្វិតស្វាញលទ្ធផលចៅក្រមសម្រាប់គូនេះស្មើ